อัดจอบได้มันธรรมดาดิแต่นี่จอบจอบเป็นกรรมการบ้าจอบจุดไหนกดเจอผมยังมีรูเตอร์จุดไหนมุนฉลาดเมื่อปั้นขึ้นได้เอาเมื่อเมื่อปั้นเมื่อเออปั้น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 និយាយចំខ្ញុំដឹងថាជនជាតិខ្មែរក៏តែចង់និយាយថាជនជាតិដែលភាសាបងប្រើរាល់ថ្ងៃក្រៅភាសាក្រៅបងអាចនិយាយភាសានឹងខ្លះដើម្បីឲ្យខាងយើងស្ដាប់បងចង់និយាយអីក៏បាននិយាយអំពីរឿងសហគមន៍អំពីរឿងអីគេនិយាយភាសារបស់បងណាអន្តិអន្តងទៅគិតហានលោកមនុស្សកម្ពុជាសហគមន៍ដើម្បីគ្រប់គ្រងនិយាយនិយាយភាសាបបងនិយាយភាសាបបងមកនិយាយក្រូលក្រូលហ្នឹងក្រូលអើយាយទៅឡានលបាត់ឆាគុំដើម្បីកាពីប្រឈឺមែនអីបងអត់ខ្ញុំចង់បានសំឡេងភាសាបបងមិនមែនភាសាបខ្មែរឯងភាសាបងប្រើជីទូទៅរងថ្ងៃហ្នឹងភាសានិយាយភាសាហ្នឹងមកបានបានហាន់លបាត់ដើម្បីគ្រប់គ្រងរីឈឺរីឈឺសហគមន៍បានគ្រប់គ្រងណាព្រមទេមកទេបាទណាត់អោហើយប្រជុំសហគមន៍របស់នំហេហាន់ចាត់លបាត់រីសហគមន៍អមមានទទួលបានប្រជុំណារោបាននឹងបើទទួលរបស់ប្រជុំណារោបាទសហគមន៍បើខាងរឹងភួយអង្រឹងពេលឈានក្រុមមុខអនក្រុមបាទកសហគមន៍ប៉ុណ្ណឹងឯងបងអាយសុំជួយប្រែទីបែរដែលសារខ្ញុំអត់បានដឹងថាភាសាហ្នឹងបងនិយាយថាម៉េចមិញសុំបងជួយប្រែបន្តិចមកបើថាពួកខ្ញុំបានមកប្រជុំកន្លែងទេសហគមន៍ហើយនឹងបានមកទទួលបងបានទិញឲ្យរឿងដូចជាពេលដូចជាតង់ស្បែកជើងរឹងបាទបាទហ្នឹងសម្រាប់អ្នកសម្រាប់ពួកខ្ញុំល្បាតអញ្ចឹងបងបាទអរគុណច្រើនបាទថ្ងៃនេះបានស្គាល់ភាសាបាទបងបងពូពូដែលរស់នៅអីស្រែជីភូមិស្រែជីស្រុកអាឃុំស្រែជីស្រុកសំបូរខេត្តក្រចេះបាទណោមើលបងបងពូពូទទួលបានញ៉ារៀបចំដឹកបញ្ជូនទៅផ្ទះអរគុណច្រើនបាទតោះក្បាយជោគជ័យអស់គ្នាបងបងជួបគ្នាទៀតបងហើយថាក៏2ខែយ៉ាងតិចក៏ខ្ញុំត្រូវតែមកដែរអរគុណអូនណាបាទ